ឪពុកខ្លួនថាតើតម្លៃនៃជីវិតគឺជាអ្វីទៅជាជាងការឆ្លើយតបនឹងសំណួរនេះឪពុកក្មេងនោះបានប្រាប់ថាយកដុំថ្មនេះទៅលក់នៅឯផ្សារទៅលោកឪពុកនោះបានណែនាំថាបើមាននរណាម្នាក់សួរពីតម្លៃត្រូវលើកម្រាមដៃពីរហើយមិនត្រូវនិយាយអ្វីទាំងអស់កុមារនោះយកដុំថ្មទៅលក់នៅផ្សារហើយមានស្ត្រីម្នាក់សួរនាំថាថ្មនេះតម្លៃប៉ុន្មានខ្ញុំចង់ដាក់វានៅក្នុងសួនច្បាររបស់ខ្ញុំកុមារនោះមិននិយាយអ្វីទាំងអស់លើកតែម្រាមដៃពីរបន្ទាប់មកស្ត្រីនោះនិយាយថា2ដុល្លារខ្ញុំយកវាចុះអញ្ចឹងក្រោយមកកុមារនោះត្រឡប់មកផ្ទះហើយប្រាប់ឪពុកគេថាស្ត្រីម្នាក់ចង់ទិញថ្មនេះនៅក្នុងតម្លៃ2ដុល្លារឪពុកនោះក៏ប្រាប់កូនវិញថាកូនស្រឡាញ់ប៉ាចង់ឲ្យកូនយកថ្មនេះទៅសារមន្ទីរបើមាននរណាម្នាក់ចង់ទិញវាកុំនិយាយអ្វីទាំងអស់លើកតែម្រាមដៃពីរទៅបានហើយកុមារនោះដើរទៅសារមន្ទីរហើយបុរសម្នាក់ក៏សួរនាំចង់ទិញថ្មនោះកុមារនោះលើកតែម្រាមដៃពីរដោយមិននិយាយអ្វីទាំងអស់ហើយបុរសនោះនិយាយថា200ដុល្លារខ្ញុំទិញវាកុមារនោះភ្ញាក់ផ្អើលជាខ្លាំងហើយរត់ទៅផ្ទះប្រាប់ឪពុកខ្លួនថាបុរសម្នាក់ចង់ទិញថ្មនេះក្នុងតម្លៃ200ដុល្លារឪពុកក៏ប្រាប់កូនទៀតថាកូនសម្លាញ់កន្លែងចុងក្រោយដែលប៉ាចង់ឲ្យកូនយកថ្មនេះទៅគឺហាងលក់ថ្មមានតម្លៃមួយលើកថ្មនេះបង្ហាញទៅម្ចាស់ហាងហើយកុំនិយាយអ្វីទាំងអស់បើគេសួរពីតម្លៃលើកតែម្រាមដៃពីរកុមារនោះរត់ទៅហាងលក់ថ្មមានតម្លៃមួយហើយបង្ហាញថ្មទៅកាន់ម្ចាស់ហាងតើឯងបានថ្មនេះមកពីណាវាជាថ្មកម្របំផុតមួយនៅក្នុងលោកខ្ញុំចង់បានវាចង់លក់វាក្នុងតម្លៃប៉ុន្មានកុមារនោះលើកម្រាមដៃពីរហើយបុរសនោះក៏ឆ្លើយតបថាខ្ញុំនឹងយកវានៅក្នុងតម្លៃ200ដុល្លារបន្ទាប់មកកុមារនោះមិនដឹងនិយាយអ្វីទៀតហើយក៏រត់មកផ្ទះវិញប្រាប់ឪពុកខ្លួនថាបុរសនោះចង់ទិញថ្មនេះក្នុងតម្លៃ200ដុល្លារឪពុកសួរកូនគាត់ថាកូនប្រុសតើកូនស្គាល់តម្លៃនៃជីវិតហើយឬនៅវាសំខាន់ត្រង់ថាតើឯងដាក់ខ្លួនឯងនៅទីណាមួយកូនឃើញទេវាមិនសំខាន់ទេថាឯងមកពីណាកើតនៅទីណាសម្បុរពួកអីឬកើតមកមានលុយប៉ុន្មានវាសំខាន់ត្រង់ថាតើឯងសម្រេចដាក់ខ្លួនឯងនៅក្នុងកន្លែងណាសាត់គប់ជាមួយបុគ្គលយ៉ាងម៉េចហើយបន្តដំណើរទៅមុខយ៉ាងណាតែប៉ុណ្ណោះកូននឹងគិតថាខ្លួនកូនមានតម្លៃត្រឹមតែ2ដុល្លារអស់មួយជីវិតនេះបើកូនរស់នៅជាមួយមនុស្សតែឃើញតម្លៃកូនត្រឹមតែ2ដុល្លារប៉ុន្តែមនុស្សគ្រប់គ្នាសុទ្ធតែមានគ្រាប់ពេជ្រនៅក្នុងខ្លួនគេម្នាក់ម្នាក់ហើយគេអាចជ្រើសរើសសាបគប់ជាមួយមនុស្សដែលឃើញតម្លៃយើងនិងឃើញគ្រាប់ពេជ្រនៅក្នុងខ្លួនយើងយើងអាចសម្រេចចិត្តដាក់ខ្លួនឯងនៅក្នុងផ្សារឬដាក់ខ្លួនឯងនៅក្នុងផ្សារដែលលក់ថ្មមានតម្លៃយើងក៏ត្រូវមើលឲ្យឃើញតម្លៃរបស់អ្នកដទៃដែរយើងអាចជួយឲ្យគេរកឃើញក្របពេចនៅក្នុងខ្លួនគេផងដែរសັບគប់ជាមួយបុគ្គលឲ្យបានត្រឹមត្រូវវានឹងធ្វើឲ្យពិភពលោកនេះផ្លាស់ប្ដូរមិនខានអ្នកកុលសោអសេវនាចពីលានញ្ញបណ្ឌិតានឹងចាក់សេវនាពោជាចាក់ពោជនីយានាអេតមង្គលៈវត្តមានកិរិយាមិនសេចគប់នៅបុគ្គលជាទាំងឡាយមួយកិរិយាសេចគប់នៅបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាពោជាដល់បុគ្គលតែគួរពោជាទាំងឡាយមួយទាំង3នេះជានិមលដ៏ឧត្តម